អ្នកឯងមកចូលផ្ទះខ្ញុំបានចឹងនេះអឺអត់ចាក់ធ្វៀមហេអត់ចេះអូយបោកខ្ញុំរស់ស៊ីអីទេអ្នកហេមិនធ្វើអីខ្ញុំមកនិយាយជាមួយនឹងឯងពិភាក្សាគ្នាលេងហើយខ្ញុំពុកហូបបាយទេមកនិយាយស្អីអូអ្នកឯងនឹងហូបតើមើលបានហូបឯគេអូអ្នកជិតអូយនេះអូអ្នកថាអីនោះមិនចឹងភ្លក់មើលម្ដុំមិនឯងហើយគាត់អាក្រក់ម៉េចមកប្តីពីណាពីណីដឹងហ៎អ្នកឯងឃ្លានមែនអូនឯងហូបអានអ្នកជិតខាងច្រកាអញ្ចឹងចឹងបងឯងបើខ្ញុំមិនរាប់គាត់ឯណារាប់គាត់បើម្ដុំនឹងមានអាគេអើយនិយាយជាមួយគាត់ផងដឹងណាគេខលដែរចេនីហ្នឹងណាខមានកទូចចេនីដែរមានកទូចដែលវាមិននៅជាមួយខ្ញុំហ្នឹងវាខដល់ចេនីដល់កទូចចឹងណាចុះណាចេនីឈ្មោះគេចេនីតែហៅកទូចកទូចចេនីលើបងអរគុណច្រើនបងសម្លាញ់តបបងអូនដល់គ្នាធ្វើការចាប់ឡាយអូនអ្នកមួយមកតបបងអូន come on អូនឆុងឲ្យហើយមែនអូនឆុងឲ្យអូនមកអង្គញ៉ាំបាយអូខេអ្នកអានឹងអីគេអ្នកអ្នកឯងចង់ភ្លក់ចង់សាក់គ្រប់គ្រប់គ្រប់ហ្មងអ្នកហាអ្នកឯងហ្នឹងមែនអ្នកអានឹងកាហ្វេសម្រក់សាអ្នកឃើញអត់ឃើញខ្ញុំហូបរាល់ថ្ងៃអត់ហូបបានអត់សម្រក់បានចាស់ប៉ុណ្ណាក៏សម្រក់បានដែរអត់ចង់មុខស្ដៅមុខក្រាស់វិញសម្រក់បានទាំងអស់សម្រក់បានទាំងអស់ឲ្យតែចង់ស្រក់មកមកអ្នកចូលញ៉ាំពីអ្នកហ្មងណាឯងមានប្តីមានស្រីអត់អ្នកប្តីមាននៅស្រុកអឺហើយអ្នកឯងមកធ្វើបើគេខ្ញុំឯងតែឯងនៅផ្ទះតែឯងឯងអញ្ចឹងបើខ្ញុំវាអត់បានអីញ៉ាំម៉ាមីអូអ្នកឯងមកធ្វើការឯគេនៅហ្នឹងគាត់អត់មានធ្វើការទេផ្ទះគាត់ប៉ុណ្ណាណៃនេះអូគាត់ថាអ្នកឯងអត់មានការងារធ្វើហើយអ្នកឯងមកធ្វើការចេះឃើញអ្នកឯងទៅពេកបាទតាអ្នកទៅហ្នឹងហ៎ហាយបាយបាទហាយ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 មកសុខសាន្តចេនីហ្នឹងស្អីហ្នឹងអត់ទាន់ដល់ពេលសុខសាន្តកំអាអ្នកនិយាយសិនណាអ្នកហាយម៉ែអរគុណសុខស្ដីបងប្អូនទាំងអស់គ្នាសៃហ្វុនអើយមានតែចេនីណាមានស្គាល់កូនខ្ញុំទៀតអីពីក្រោយទៀតអូយមិនឲ្យស្គាល់បិចបងដដើមនំកូនយើងញ៉ាំចង់រាល់ថ្ងៃអូដដើមគូកូនយើងក៏ដដើមដែរងាប់ហើយហាយពូជទាំង3អូក៏ស្គាល់ដែរហៅសតមៈញ៉ាំបាយទៅវាយម៉ាក់អូស្លាញ់ញុំតើមកចូលហើយឈ្ងុយហ្មងបងប្អូនតាគ្នាឈ្ងុយយ៉ាត់ម៉ែភ្លេចខ្ញុំនៅនៅនេះបងអូនហើយនឹងបងមករាឲ្យខ្ញុំធ្វើការមួយផងអូអ្នកអើយនេះឥឡូវកំពុងតាអូអ្នកអើយនេះអូខេកូនជួយទៅលេងជួយកូនទៅក្នុងតាអូខេទៅលេងនៅក្នុងតាអត់ហើយអូយអូខ្ញុំហៅអ្នកចិត្តខាងមកទៀតអូហូញ៉ាំបានហៅទេបងក៏បានហៅទេញ៉ាំអីបងខ្ញុំអត់បានហៅទេខ្ញុំញ៉ាំកៅកៅបងនឹងញ៉ាំកៅកៅដើម្បីឲ្យយើងបាត់ដៃបាត់ជើងស្រួលបាទមានបងប្អូនណាខ្លះកំពុងតែមើលក្នុងការឡាយខ្ញុំបាទកំពុងតែទល់អាចខ្លះហ៎បងប្អូនណាគាត់ចង់សម្រក់នេះមានការទល់អាចទល់អីបាត់បាត់អីបាត់ជើងនេះចាមានបញ្ហាទល់អាចទល់អីទល់លីមួយទល់តានេះតោះឡានអ្នកឯងកុំភ្លេចយកញ៉ាំកាកាចាបងឯងណែនាំណែនាំលួចទៅទៀតឡើយហើយថ្ងៃមុនណែនាំណែនាំយកទៅបាត់នេះម៉ែហៅឈ្មោះខ្ញុំមួយបុយរិតសូមធ្វើការផងមួយមកបងអ្នកជិះនេះចិត្តមិនដែរអូច្រឡំអ្នកជិះខាង
ការងារនឹងចំនួនដោយគាត់ឬក៏មិនឥឡូវនេះបាទទេបងបាទទេអូខេទៅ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 ម៉ែហៅឈ្មោះខ្ញុំមួយបងថើបតែគេចេះបងថើបគ្នាមួយមើលបងមករាមួយនឹងមួយកំប៉ុងឈុតវាប៉ុន្មានលុយតបងនិយាយទៅមួយកំប៉ុងតែ22ទេបងទិញហុកកាឡាយ20គុតបាទ20គុតហ្វ្រីសម្រាប់ដឹកជូនបងណាបងចា៎ព្រោះនេះថាបងញ៉ាំទៅគឺលាថាបត់ដៃបត់ជើងស្រួលបងបងចង់ស្រក់គីឡូបងញ៉ាំជាមួយនឹងកាហ្វេបើបងចង់សម្រក់ខ្លាំងហ្មងបងញ៉ាំជាមួយនឹងបាទវីតាមីនសម្រក់របស់ម៉ាមីលុបយ៉ាគឺធានាជូនបងតែម្ដងបាទគឺដាក់ទៅគឺស្រក់ពិតពិតហ្មងតែ3ថ្ងៃអត់ញ៉ាំអត់ផ្លាច់គឺដូរលុយជូនបងវិញតែម្ដងចា៎ហើយយើងរកតែកម្មវិធីថ្មីឯងស្អប់គ្រួសារនឹងស្អប់គ្រួសារនឹងធ្វើឲ្យគ្នាទឹកមាត់អលហាខ្ញុំមិនដឹងរឿងអីទេមកអ្នកចិត្តខ្ញុំអង្គុយយឹតអង្គមកណែមកមកអ្នកនៅក្រៅរំបែកស្លុយម៉េះរំទៀតអាខ្ញុំខ្លួនចាស់ហើយហ្នឹងតែប៉ុណ្្នឹងចាស់ក៏ចេះស្ទៀវដែរសម័យលើហើយស្លាយបងអូពេញម្ដងអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយចំពោះថ្ងៃនេះវិញណាគឺខ្ញុំមកណែនាំជាមួយនឹងផលិតផលថ្មីដែលជាប្រភេទកាហ្វេសម្រោចណាអញ្ចឹងអ្នកទាំងអស់គ្នាដែលចូលចិត្តញ៉ាំដូចខ្ញុំគឺចូលចិត្តញ៉ាំដូចខ្ញុំណាញ៉ាំហើយចេះស្គាល់ថាមិនអត់ធាត់អត់អីអញ្ចឹងអត់ឡើងឃើញឡើងគីឡូអីសោះនេះតែតែខ្ញុំមានរបស់ជំនួយជួយការពារបន្ទប់ស្កាត់អត់ឲ្យគីឡូខ្ញុំឡើងចាតែនឹងជួយធ្វើឲ្យខ្ញុំស្រក់គីឡូដូចគ្នាចាតែដល់ខ្លានឹងមកហើយចាចាកូនចាចំពោះកាហ្វេយើងវិញណាក្នុងមួយកំប៉ុងនេះតម្លៃ22ដុល្លារបងយោយើងព្រីជាមួយនឹងសេវាដឹកគឺបញ្ចុះសល់ត្រឹមតែ20ទេបងត្រឹមតែ20ដុល្លារបងអហូងការធ្វើចំហទៅជាមួយចំហអញទៀតហើយទៅចំហអញទៀតឆ្ងាយបងហៅឈ្មោះខ្ញុំមួយបងជេនីបាត់ឈួតបបាក់ឆ្លក់ទឹកនៅឡំឈើឯនេះខ្ញុំចាំធ្វើស្អីជេនីខ្ញុំទៀតហើយខ្ញុំមិនបានធ្វើស្អីផងធ្វើបងថ្ងៃមួយថ្ងៃតបខ្ញុំផងម៉ាមីតបហើយដេឌីនិយាយពីនិយាយអញ្ចឹងម៉ាមីពុកវីដេអូចេះទឹកនៅអឺបាត់ថ្នាក់ហ្នឹងហ៎គាត់ក្តៅខ្ញុំយកទឹកឲ្យគាត់មិនត្រជាក់ខ្លួនមួយកំប៉ុងហ្មងបងមួយកំប៉ុង22បងមួយកំប៉ុង22បញ្ចុះសល់20ដុល្លារហ្វ្រីជាមួយនឹងសេវាដឹកបងបងចង់បានរសជាតិនេះក៏បានអូអូដេញអ្នកចិត្តខាងទៅផ្ទះទៅតិចលួចរបស់ឥឡូវហើយខ្ញុំអត់ຕົកចិត្តទេខ្ញុំអត់ຕົកចិត្តទេខ្ញុំនិយាយមែនខ្ញុំអត់ຕົកចិត្តសោះអ្នកចិត្តខាងចេញរឿងច្រើនចេញរឿងច្រើនបងអូហូកាត់ស្លាប់របស់បន្តិចទៅកាន់តែស្អាតទៅតាក់ទងរបស់អញទៀតខ្ញុំមើលវីដេអូហើយសើចឡើងហៀទឹកភ្នែកហើយឈួរខ្ញុំមួយមកបងជាផលិតផលនាំមកពីប្រទេសណាដែរ Idol Thailand Thailand this from Thailand មកពីប្រទេសថៃបងសំឡាញ់បសំឡាញ់អូនទាំង3អ្នកណាហើយឈ្មោះខ្ញុំមួយមកនៅធានាជូនបងតែម្ដងគឺបងប្អូនទាំងអស់គ្នាសួរខ្ញុំលក្ខណៈថាឆាតមកសួរសັດមកអីថាញ៉ាំអីគេបាទបាទអត់ឡើងគីឡូឬក៏បងប្អូនដែលគាត់ថាមានផលិតផលអីល្អបាទជួយណែនាំផងឥឡូវនេះគឺខ្ញុំរកបានទេបងប្អូនថារបស់បាទ Mami Love Yeah ណាបងប្អូនទាំងអស់គ្នាគឺជាប្រភេទបាទកាហ្វេកាកៅនិងជាវីតាមីនសម្រោចបងប្អូនទាំងអស់គ្នាណាបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់លក្ខណៈថាបត់ដៃបត់ជើងស្រួលធម្មតាបងប្អូនគេញ៉ាំតែកៅកៅបានហើយបងប្អូនគេគាត់ចង់សម្រោចធម្មតាគឺបងប្អូនគេអាចញ៉ាំជាមួយកាហ្វេបើបងចង់សម្រោចលឿនបងប្អូនគេញ៉ាំជាមួយនឹងវីតាមីនសម្រោចបាទគឺដាក់ទៅស្រក់ពិតពិតបងនិយាយមែនណាតែ3ថ្ងៃឯងបងបាទស្រក់គឺខាងក្រុមហ៊ុនយើងដូរលុយជូនបងវិញហ្មងចាបាទញាក់សាច់ទៅបងហើយចំពោះខ្ញុំវិញគឺខ្ញុំធ្វើតេស្តមួយជេនីរួចរាល់អស់ហើយជាមួយនឹងបងប្អូនទាំងអស់គ្នាចាំមើលរីសាទាំងអស់គ្នាចាអាណិត
បងជេឌីណាអូមិនចេះធ្វើអត់ដិតជេឌីវិញគួរតែអត់ដិតខ្ញុំនេះខ្ញុំខំជួយគាត់តែជួយគាត់មិនបានផលហើយគាត់ដាក់ទោសខ្ញុំមកវិញទៀតអ្នកចិត្តខាងញ៉ាំរហូតទៅហើយនៅផ្ទះគាត់មិនដែលមានអីស៊ីណាមកផ្ទះគេដើម្បីអញ្ចឹងឯងដើម្បីមកបបេះស៊ីផ្ទះគេនឹងឯងស្រក់ពិតអត់បងបាទបើអត់ស្រក់ពិតគឺអត់យកម្លាយនៅក្នុងការ live ទេបងយកអត់មកយកផ្សព្វផ្សាយក្នុងការ live ជេនេះបើភេកាយកាត់អីនោះអូអត់ដល់នេះជមើទៅបាត់ខ្ញុំមើលវីដេអូជះទឹកខ្ញុំសើចឡើងរឹងពោះអស់មើលទុកស្អាតចិត្តនេះមួយមើលម៉េចបងកូនក្រមុំតូចអត់ឡាយមួយម៉ាមីអញ្ចឹងអ្ហ៎គាត់ឡាយតែគាត់នៅក្នុងផ្ទះបងសូក្រោយបងសូក្រោយមើលទៅក្មួយមួយមានក្តីសុខណាស់មីងសប្បាយចិត្តជំនួសអរគុណច្រើនណាស់មីងបាទក្តីសុខយើងបងអូហូមានផលិតផលអីញ៉ាំហើយប្រុសឈប់បោកអត់មានមានទៅមកពីណាមានណាបងមានអើហ៎មកចៃធំទៅសម្រាប់អ្នកចូលចិត្តញ៉ាំដូចខ្ញុំហ៎បងប្អូនដឹងស្រាប់ហើយឃើញខ្ញុំញ៉ាំរាល់ថ្ងៃតែកន្លោញាត់មានឡើងញាល់ស្វាត់អីខ្លាំងហ៎ប្រាប់អ្នកមើលបើតាមានអ្នកខមមិនសោះអូខ្ញុំមានតែឃើញអត់ទេចង់ថាគេផ្លែឥឡូវមាននៅមានអ្នកម្នាក់នៅប្អូនពីរអ្នកស្អាតណាស់អរគុណអរគុណច្រើនបងមុខជេនបងសុំធ្វើការផងឥឡូវនឹងអត់ទាន់ទទួលអ្នកធ្វើការទេបងជេញុំមួយមកបងចោលកញ្ចៃអញជេថ្ងៃដាក់បោដាក់ពីងឡោះជេថ្ងៃដាក់កែវឡោះបងអ្នកអើយអ្នកតាណាកូនប្រមុំទាំងពីរបងចង់ឃើញសៃហ្វាសៃហ្វុនអត់តាហ្វុនអើយកូនកូននៅទីណាកូនប្តីមករាអង្ការណាមកជួបអូនទៀតគេមិនទៅរកថ្ងៃប៉ុណ្ណឹងថ្ងៃអត់ចេះកែខ្លួនទៀតថ្ងៃអត់ដោអ្នកថ្មីទៀតបងកំពុងតែរកស៊ីអញ្ចឹងប្រពន្ធចាំកូនបងអូនចាំពេលបងមានលុយច្រើនចាំបងទៅរកអូនទៀតតែមានលុយទៅរកវាចាំមានអីវាយរកលុយឲ្យវាអត់ទេថ្ងៃក៏សម្បើម្ល៉េះហាដល់ថាឲ្យប្តីអញរកលុយថ្ងៃនេះថ្ងៃក៏សម្បើម៉េះពីចោលនេះតិចទៀតខ្ញុំចាញ់រឿងចាក់អូចបងអហ៊ូនឹងប្តីគាត់ថាប្រពន្ធមានអូហូចេះធ្វើម្ហូបគ្រប់មុខហើយអូអើអូហូចេះធ្វើម្ហូបគ្រប់មុខហើយអូយត្រូវហើយបងនៅមួយខ្ញុំតើចេះតែទោះទេនេះអត់ចេះចាប្តីគាត់គុំធ្វើការតែគេទៅដាក់លេខចាប្តីទៀតណាមកចាប្តីទៀតតែគេទៅដាក់លេខគាត់សុំធ្វើការអូខេបងឥឡូវខ្ញុំចង់ជំរុញនេះខ្ញុំចូលចិត្តមើលបងទាំងពីរសំដែងណាយកអត់បានសំដែងទេបងខ្ញុំអត់បានសំដែងចេះដាច់ខាត់គឺខ្ញុំជ្រួលគ្នាមិនគាត់មែនតើមើលបងអូហូឡាយហើយតើស្អីនោះមិនទៅចាក់កាហ្វេគូគេស្អីនោះស្មាប្តីទម្លាប់នៅចិត្តប្តីមិនលេងអញ្ចឹងថ្ងៃមិញឃើញបងមករាដប់ស្រីបងអូហូស្រីហ្នឹងគឺជាអាញ់ញ៉ៃភ្នែកញ៉ៃអង់ខ្លាំងហើយញ៉ៃទៅជាបាភ្នែកចាញ់ភ្លាមចង់ថាចៃចង់មកពួកភ្នែកសំអុយមើលបងអូហូឡាយហើយសើចជ្រុះថ្មិញអស់ពីមាត់អូយចង់ថាចេះមកចង់ចង់ប្របាយស្នេហាគេមួយប្រពន្ធគេផងអ្នកចិត្តខាងល្មមឈប់ញាត់ចូលមាត់បានអត់ព្រោះអីញាត់អត់ចេះគិតម្ចាស់ផ្ទះចឹងអូ my god ពុំបាយមើលទៅអស់ហើយនឹងប្រពន្ធចង់អូហូស្រួលបួលមួយខ្ញុំបន្តិចអេអេថ្ងៃយកប្តីអញហើយថ្ងៃអញស្រួលបួលមួយថ្ងៃទៀតមិនថោកទៀតថ្ងៃក៏ខ្លាំងខ្លាមែនគេថាអូហូជាប្រពន្ធចង់ថ្ងៃប្រពន្ធនេះប្រពន្ធចង់អូអូស្អីប៊ីស្កាយឡាថ្ងៃមោទនភាពជាតិខ្មែរថ្ងៃសបើមែនហ៎
តែថ្ងៃបានក្រេបជញ្ជក់ប្តីអញហើយថ្ងៃបើឌឺដងដាក់អញទៀតគេសើថាអញកុំខ្លាំងមួយថ្ងៃទៀតថ្ងៃអីគេចូលចិត្តថ្ងៃចូលចិត្តស្អីចាហើយចូលចិត្តអីចេះហើយបងប្អូនតាគ្នាចូលមកឡាយ share បងប្អូនម្នាក់មួយផងនឹកពូម៉ូតូដប់ទេនឹកខ្លាំងណាពូឯងល្មមឈប់ឈឺឈប់អីបានហើយល្មមរស៊ីរស់អីងើបរស៊ីរស់អីណាកុំឈឺខ្លាំងពេកប្រយ័ត្នដាច់បាយស្អែកបញ្យកឲ្យវ៉ាន់ផងអ្នកចិត្តខាងលួងស៊ីអស់ហើយហ្នឹងឯងគឺអង្គុយស៊ីយកស៊ីយកស៊ីយកនិយាយទៅអត់មានគិតអីទេអអ្នកចិត្តខាងក្តៅចែអ៊ូហ៊ូជួយផងមែនតាក្តៅទៀតអត់ក្តៅទៀតអត់បងអ្នកចិត្តខាងក្តៅចាត់ការបងមករាស្អាតថ្ងៃហ្នឹងប្តីខ្ញុំស្អាតរាល់ថ្ងៃសម្រាប់ខ្ញុំចាអរគុណបងអ៊ូហ៊ូស្អាតម្លេះខ្ញុំស្អាតរាល់ថ្ងៃចំពោះប្តីខ្ញុំផលិតបងឡាញ់គ្រួសារបងណាម៉េចហ្នឹងចេនីចាខ្ញុំស្អាតរាល់ថ្ងៃសម្រាប់ប្តីខ្ញុំប្តីអត់ឆ្លើយអលីងហុយម៉ែណាអ៊ូហ៊ូស្អាតសាហាវយីម៉ែបងខ្ញុំនិយាយខ្លាំងគេបងសុំបាយតែបងដេយកក៏បងបាត់ភ្នែកឃើញអូនដែរយីម៉ែពាកលួងហ្នឹងណាអ្នកឃើញអូនគ្រប់ពាក្យវិទ្យាទីក្នុងហាងចិញ្ចោរបស់បងអូការស្បងកុំបោកប្រាំងខ្ញុំញោមអត់ចូលចិត្តមនុស្សបោកប្រាំងបងសុំអីក្មេងតបងបីស្អាតណាស់អរគុណខ្ញុំមើលបងខ្ញុំសើចរហូតអរគុណថាអូនបងថាមកណាប្រងប្រលឹងខ្ញុំហូរទៅផ្ទះវិញហើយមកចឹងចឹងអីអ្នកចិត្តខាងថ្ងៃនេះស្អាតណាស់អូយអត់ដឹងដែរតាំងពីចូលកន្លងមកមុខមាត់ចាក់មុខគេមុខមាត់ចាក់មុខអូយមានអារម្មណ៍មិនដែរអ្នកចិត្តខាងអូយចាក់មុខចនីក៏អស់ស្រឡាញ់ណាស់អរគុណអូយចាក់មុខបងណាសាយផាសាយហ្វុននៅក្នុងបងអូយមកធុញបងមកអស់បាត់ឡាយទៅជាណោះមានជួយមានអ្នកខ្ញុំបានខ្ញុំអេប្របីនេះអីអាឆាននោះណៃបាត់ឡាយទៅណាហើយក៏មិនដែរឃើញមករាបណ្ដើប្រុសចូលសិនថាគេអ៊ូយភេកអូយឈ្មោះស្អីមិនចេះឈុនស៊ីណាមែនស៊ីណាមែនច្រឡំហើយហេមែនពូដើមដូងណៃរូបហ្នឹងហ៎មែនទេអញថាដូចពូដើមដូងបងខ្ញុំហ៎បណ្ដាប្រុសចូលសន្តាគារខ្ញុំថានៅជុំគ្នានឹងឯងណែពូដើមដងឆាប់ចេញពីក្នុងការឡាយចេញនេះខ្ញុំឲ្យឆាប់បងអ៊ូហូសុំធ្វើសុំ ABA $5អូថ្ងៃគេថាអញមានលុយក្នុងកងមិនមែនពីចោលបិទឡាយទៅបងបិទធ្វើអីបងមករាចាំមកជួបអូនមកម្នាក់អ៊ូហូនឹងរំខានយើងដែរអូខេអូនចាំបងទៅជួបអូយថ្ងៃចុកចាប់មែនអឺអូនឯងចាំមកផ្ទះបងមកអូយឥឡូវយកវាយកខ្ញុំខ្លិចខ្លិចថាបងនៅចិត្តអូនអឺចាំបងបិទឡាយថ្ងៃថ្ងៃម្លេះចាំបងបិទឡាយចាំបងឆាត់ទៅម៉ែណាម្ដងចេះម្ដងចោអូនអូនអូនបើនឹកវាទៅទៅចូលក្នុងទូរស័ព្ទទៅជួបវាទៅខ្ញុំមកចាំថ្ងៃប្តីខ្លួនខ្ញុំនេះអូនឯងថាខ្ញុំទៅវិញណាបងអីអីក៏ខ្ញុំមកម្ដងហើយគេឆ្លោះគ្នាពេញហ្នឹងចាំគេឆ្លោះគ្នាប៉ណ្ណឹងហើយអត់ព្រមទៅវិញទៀតមិនអង្គុយស៊ីតអស់ស៊ីអស់ហើយហ្មងទៅវិញនេះអស់អលីងហើយហ្មងទៅវិញនេះអរេទៅទៀតយកទៅស្លោទៅបងនោះអីខ្ញុំស្លាញ់តែបងឯងនោះស្អីស្លាញ់មួយស្អីគេដល់ឯងថាអ្នកអើយខ្ញុំខ្លាចខ្លាចអីគេថ្ងៃខ្លាចមុខងាយមែនមករាធុញអ៊ូហ៊ូអត់រងងាយខ្ញុំធុញដើមដងពូដើមដងហើយល្មមបើកមុខប្តីពួកឯងហីមែនហ្នឹងកុំលាក់មុខយូរពេកពូឯងគេប្តីអពលគេបើកមុខចឹងគេបើកខោគេសប្បាយចិត្តនឹងរើលួសរើជាមួយគ្នាមកខមមិនចឹងមកចង់ចាក់រុកគេស្អីគេដែរហើយកុំភ្លេចចោះព័ត៌មានខ្លួនឯងផងណា
វីបោហើយពូដើមដងបើកមុខគូស្នេហ៍ជាភេទដូចគ្នាអ្នកចិត្តខាងក្តៅអ្នកចិត្តខាងក្តៅទៀតអត់មែនតើអ្នកក្តៅហ៎អត់ទេយកឲ្យតែជែកឥឡូវបងប្អូនទាំងអស់គ្នាចង់ឲ្យស្អែកមិនមិនអីមិនក្តៅក្រហាយម្ទេសអ្នកបងអត់អ្នកបងអ៊ូហូក្តៅក្រហាយម៉ែអ្នកអូខ្ញុំបានក្តៅក្រហាយយើងតែអ្នកក្តៅក្រហាយខ្ញុំឃើញខ្ញុំសុខកដុំរូបនាមមួយប្តីខ្ញុំនេះនឹកបងមករាណាហឺនឹកបងម៉ែអីអូនពីណាពីណានឹកពីណានឹកកាហ្វេហៅម៉េចបងមកកំប៉ុង20កាហ្វេនេះគឺ22ដុល្លារបងសម្លាញ់កាហ្វេ22ដុល្លារបងសម្លាញ់បញ្ចុះសល់20ដុល្លារហ្វ្រីជាមួយនឹងសេវាកម្មដឹក25ខែក្រងមិនថាភ្នំពេញឬក៏នៅកន្លែងណាគឺហ្វ្រីដឹកទាំងអស់និយាយណាស់អាយដល់និយាយណាស់អាយដល់ម៉េចបងសុំ5បាតមកបាតលោកមកតោឲ្យ5បាតបងអឺបងអូហូអ្នកនឹកអ្នកចិត្តខាងត្រជាក់អត់អឺចេញនោះមួយនោះជេនីមើលមករាអូហូផោសោចំអអូនអាយម៉ាញ់ចាំពូអត់ដឹងថាគេសោចំអពូទេពូឯងលួងខ្លួនឯងដល់ណាពូអូយសាហាវពូនេះឃើញអូហូបណ្ដាប្រុសចូលផ្ទះសំណាក់អូយបងឯងផ្ទះសំណាក់គេធ្វើមកដើម្បីអីអូគេធ្វើមកដើម្បីអីអូអូគេសួរញ៉ាំបានយាយឆឹងហ៎យាយឆឹងហ៎អូយអ្នកអូយគេសួរញ៉ាំបានមួយថ្ងៃគឺក្នុងមកកំប៉ុងនេះញ៉ាំបានច្រើនដែរបងដែរ2ខែ3ខែអ្ហ៎2ខែអីដែរបង2ខែដែរហ្នឹងតាមអាយដលក្នុងចិត្តខ្ញុំទាំង3អូយអរគុណច្រើនបងមុខបងជេនីស្អាតម្លេះអូយមានបទពិសោធន៍ពិសេសអូនអាយអូនមិនថាមុខទេមិនថាមុខមិនថាក្បាលមិនថាសក់មិនថាក្តឹកមិនថាជើងដៃអរគុណបងណាអាសាអាហ្វុនបងអឺហៅកូនអត់មកអញ្ចឹងសេហ្វាសេហ្វុនកូនណែភ្លេចខោរឿងមាញ់មិនបាននិយាយថាអូយល្បីថាអ៊ូហូប្រុសច្រើនណាស់មិនមិនក្វាយខ្ញុំមិនក្វាយខ្ញុំអឺកូនឯងមើលលេនីមករាវាយម៉ាមីអូយអ្នកអូយអ្នកខ្ញុំមកចាំថ្ងៃគេឆ្លោះគ្នាមិនកូនឃើញណាគេវាយលេនីមកជិះនីខ្លាំងខ្លាំងអរគុណដដៃលេនីយោគណាគេវាយមាញ់ហ្នឹងកូនខេលេនថានឺតម្លៃមិនឃើញមិនបាត់យើងវាយខ្ញុំកូនជីឃើញកូនជីសាក់ស្អីមិនក៏កូនដេឌីធ្វើមិនដាក់ដេឌីឌីឌីអ៊ូហូធ្វើដាក់មិនដាក់ដេឌីធ្វើមិនអឺតែកាភៀងចឹងដេឌីមិនតែអត់ធ្វើអញ្ចឹងទេណាកូនដេឌីអត់ធ្វើទេបងអ៊ូហូប្រយ័ត្នអ្នកចិត្តខាងលួចយកទៅបាត់ឥឡូវអើយបងហើយបងគឺខ្ញុំប្រយ័ត្នណាស់ខ្ញុំប្រយ័ត្នណាស់ខ្ញុំដាក់កាមេរ៉ាតាមក្រុមដើមស្វាយដើមអីទៀតខ្ញុំដាក់កាមេរ៉ាតាមក្រុមដើមស្វាយដើមអីទៀតអូសុកសុកទុកយកទុកកូនអូខនយកទុកតបោះលេងមិនតែកូនឆ្ងល់បងអូហូហូបបាយចាំបាច់បើកមាត់ខែងឆ្ងល់ហ្អែងនេះញ៉ាំបាយឆ្ងល់ហ្អែងចាំបាច់ឈួរឆ្លាញ់គេម្នាក់ឯងអឺបាត់បងឆាននឹងទៅណាស្គាល់តែឈ្មោះតែអត់ដែរឃើញក្នុងកាឡាយអពុមីងកូនឆាននោះនឹងដឹងតាបងឆាននោះណាញ៉ាំហើយឈប់ស្រឡាញ់គេម្នាក់ឯងបានអត់ញ៉ាំហើយឈប់បានអូនអញ្ចឹងហើយមានប្រុសច្រើនរោគរឿងប្តីអាណិតអាផាប៉ុណ្ណាអឺអីមុនណាអាណិតខ្ញុំហ្នឹងបងឯងអាណិតចិត្តខ្លួនឯងសិនបងឯងនៅលាក់ខ្ញុំខ្លាចតែបងឯងផ្ទុះចេញមកនោះអ៊ុយបាច់គេនិយាយចាំការពិតយើងត្រូវឈឺចាប់បងខ្ញុំឈឺចាប់ណាបងអ៊ុយវាយអូនអញ្ចឹងស្រីឯងកថេកកថេកព្រោះតែអង្គុយបានបានមែនតាកថេកកថេកចិត្តកថេកចេះមើលអ៊ុយអ៊ុយប្រយ័ត្នចាញ់កូនកណ្ដើតូចអូន
កូននឹងកើតូចអាកូននឹងកើតូចតែខ្ញុំធ្លាក់ទៅលើក្រេតិចឆ្ងល់ដែរបងធ្វើមិនបានគេឆ្លាញ់អឺអីថ្ងៃចេះដល់បាយអូនឯងធ្វើខ្លួនឯងខ្លួនឯងឲ្យក៏អប់អូនឯងនិយាយខ្លួនឯងស្វែគឺគេឆ្លាញ់ទៅខ្ញុំសើចឡើងធ្លាក់ស្បូនអូយបងនេះស្បូនមកឯងដល់នេះនេះស្បូនមកឯងហ៎ធ្លាក់ចូលចាតបាយខ្ញុំមើលស៊ីស្បូនមកឯងសិនអូយអ្នកអើយអ្នកនេះស្អីគេអ្នកអានឹងស្បូនអូយស្បូនអូយអោតហ្នឹងបងឯងស្បូនមែនអ្នកអើយអ្នកមើលណាស្បូនញ៉ាក់សាច់អឺអ្នកស្បូនឯងជាតិហ៎ត្រៃដែរបងអើយមិនបាច់ទេបងបងប្អូនទាំងអស់គ្នាចង់ឃើញបរិសង្ខាឈួឆាននោះមែនអត់បងប្រយ័ត្នជេននីយកអើយថានោះហើយយកយកបាច់ចែមិនបាច់តែវិញបងស្អីគេអូយអត់ទេបងអីគេនោះចង់បានកូនដូចបងបាច់តែមែនចែសុខសบายអត់សុខសบายដាក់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 នឹកប្តីណាបងឆ្ងល់អណៃដែរនេះអណៃចុចចិត្តតាខំមិនហ្នឹងអណៃផ្អត់មហោបងឯងអណៃចង់ចាក់ហុកអត់ព្រៃប្រពន្ធបងឆ្លុះគ្នាមែនអណៃដឹកបងអណៃធ្វើមហោបងមកដាក់6ដបអណៃខំមិនក្នុងការឡាយហ្នឹងមិនចង់ហ្មងបងចង់និយាយចឹងហ្នឹងឯងឯងក៏មិនក្នុងការឡាយឯងចង់ហ្មងអណៃគួរតែមហោបងថ្ងៃបើរមកចូលស្ងាត់មកថ្ងៃក៏ភ្លេចបាយក្តាប៊ូនព្រងមកផងអញប្រាប់ឲ្យដាក់ថ្ងៃទៅវិញហ្មងយើងដល់ទីនេះសូមទាំងអស់គ្នាយើងក៏មកស្អីទៀតហើយពូដល់កុំមើលពូដើមដងកើតស្អីគេទៀតឯងជេនីធុញអត់ជេនីអូនធុញអត់អត់មានអ្នកចិត្តហាងដូចអ៊ូហូអ៊ូអូឥឡូវឲ្យ feedback ពីជេនីតើជេនីនិយាយវិញអត់ធុញទេពូមើលមិនដែរពូឈឺអត់ឃើញយកស្មារតីនេះខ្ញុំមកមិនតាន់ទៅវិញខ្ញុំមកធុញពួកឯងខ្លាំងណាស់ចេញពីក្នុងការឡាយនឹងភ្លាបបងជេនីទៅផ្ទះវិញទៅប្តីប្រពន្ធគេឆ្លោះគ្នាអឺឲ្យនៅដល់ការទៀតនៅតបបានបែកក្បាលបែកអីសិនមិនទៅហ្នឹងមិនបាក់ខ្ញុំធ្វើជាសាកសៃឲ្យបលីមែនតាយើងបានជួបគ្នា20ដងហើយអឺថ្ងៃជួបប្តីអញ20ដងហើយញ៉ាគាត់ស្កប់ស្កល់ក្នុងអោរ៉ាថ្ងៃទៀតឆ្ងាញ់ដល់ហើយបងអូហូស្អីគេឆ្ងាញ់ហងបងមករាអូននឹកបងខ្លាំងខ្លាំងអឺអូអត់ថ្ងៃណងហើយផឹងនឹកគេម្នាក់ឯងប្តីអញអត់មានអង្គុយនឹកថ្ងៃនេះថ្ងៃនឹកប្តីអញសោះបងអូហូស្អាតណាស់អរគុណកូនស្រីទាំងពីរតាហើយនេះកូនស្រីកូនស្រីនេះនេះតាបងអូហូឈប់និយាយទៅសើចឡើងជ្រួញមុខអស់ហើយអត់ទេខ្ញុំត្រូវតែនិយាយទៀតហើយខ្ញុំនិយាយហើយនិយាយទៀតស្អាតស្អាតណាស់បងអរគុណស្រីបងហូអរគុណច្រើនកូនស្រីទាំងពីរតាធុញអីគ្រឿងខ្លែមច្រើនណាស់អ្នកជេននីមួយញ៉ាំអត់ចេះផឹកផងចាញ់ពីការឡាយមើលបងឡាយពេលណាសោចដល់ណាជេននីមានតែ3នាក់បាច់ចាញ់ចាញ់ទៅបាច់ទេពូចាញ់ទៅនៅក៏មិនចាញ់ដែរនៅក៏នាំរឿងក្តៅក្រហាយដល់គ្រួសារគេដែរខ្លួនឯងខ្លួនឯងស្អិតទ្រូងខ្លួនឯងចង់ទម្លាយថាខ្លួនឯងស្រឡាញ់ប្រុសហើយអត់ហ៊ានខ្ញុំសូមផ្ដាំទៅណាពូដើមដងណាគឺគាត់ស្រឡាញ់ប្រុសគាត់អត់ស្រឡាញ់ស្រីទេ No no ហើយគាត់ដល់ក៏មិនមែនជាប្តីគេដែរអូគាត់គឺជាភរិយាខ្ញុំធ្លាប់ឃើញពូដាំដងណាខ្ញុំចូលទៅផ្ទះគាត់ម្ដងខ្ញុំឃើញមានសក់មានអាវមានអីទៀតហើយគាត់មានអាភ្នែកឆ្មាហើយមានខ្សែតៃទៀតគាត់ចូលចិត្តពាក់គាត់ចូលចិត្តពាក់បលែងគ្នាលេងហើយគេចូលចិត្តធ្វើឬគេនោះខ្លួនឯងខ្ពស់ឡើងដូចប្រែតហើយជើឆ្មាចេះ
អូនួយបាយអត់សំទេពូដាដោកអត់សំទេធ្វើអញ្ចឹងអត់សំទេអ្នកអញ្ចឹងតោះសរៀងខ្ញុំអីពូឯងប្រហែល2តឹកអ1ម៉ែត្រ2ម៉ែត្រជិតស្វាដាដោកឲ្យធ្វើអញ្ចឹងអត់សំទេជេនីមិនឲ្យបងចេញពីការឡាយទេព្រោះមើលផេកជេនីមានតែ3នាក់ដល់ហ្នឹងហើយអ្នកចិត្តខាងប៉ិនហូបណាអ្នកចិត្តខាងប៉ិនហូបណាបាទអស់ពីហូបទៅគឺមិនដឹងធ្វើស្អីទេនេះបងជេនីអានខមមិនខ្ញុំមួយអាខុសមនុស្សបងជេនីអានខមមិនខ្ញុំមួយគ្រួសារសុបាយសុបាយអាយុវែងអូនចាបងអរគុណច្រើនបងទៅសុបាយសុបាយបងណាកូនកំបំតូចកូនកំបំតូចនៅខ្នងហាយបងបាទហាយមកផ្ទះបងពីពេលណាអូបើខ្ញុំទៅឲ្យបងឯងដឹងខ្ញុំមិនតែដឹងរឿងអញ្ចឹងទៅបងឯងមិនប្រមោទទុកអស់បងឯងគួកុំឆ្ងល់បងឯងគួតែសួរប្តីបងឯងហេតុអីក៏នាំខ្ញុំទៅក្នុងផ្ទះហ្នឹងម៉ែពៅចូលខមមិនអត់ឃើញចង់វាយម៉ែពៅកើតអីបានចង់វាយខ្ញុំនេះខ្ញុំញ៉ាំហិលឡើងវីដេអូអត់ណាស់អត់ឡើងអត់ញ៉ាំលឹងអស់ញ៉ាំលឹងឡើងវីដេអូអត់អត់ឡើងទេម៉ែម៉ែឯងនេះតែញ៉ាំមិនស្រួលឡើងដែរហ្នឹងណាឡើងគីឡូដែរហ្នឹងណាតើបងប្អូនទាំងគ្នាចូលមកធ្វើការឡាច់សៀកឲ្យប្អូនម្នាក់មួយចាឡាច់សៀកឡាច់សៀកម្នាក់មួយឲ្យពិភពលោកបានឃើញទាំងអស់គ្នាណាបងប្អូនទាំងគ្នាថាអ្នកចិត្តខាងខ្ញុំបកកែស៊ីប៉ប៉ុណ្ណាបានហូបណាអ្នកអត់ទៀតអូនឃើញបងបងអត់ឃើញអ្នកចិត្តខាងស៊ីឃើញតែអូនស៊ីអត់ដើម្បីអស់មួយចាននេះនោះខ្ញុំញ៉ាំផ្លែឈើហ្នឹងងឹងអាយ1គីឡូប៉ុន្មានផ្លែឈើហ្នឹងដឹងណាអ្នកចិត្តខាងដឹងណាអូដឹងណាតាទីងពីទូម៉ាញ់អើយចូលទៅយកមកណែផ្លិចតាផ្លិចតាផ្លិចថាទិញមកអស់ហើយតាអស់ហើយអស់ហើយអឺហាយបងបងចែចែស្អាតស្អាតអរគុណខាងឃើញបងឡាយយូរហើយនឹកណាស់នឹកមែនអីវាយទៅបងវាយទៅបងបើខ្ញុំគ្រប់តរអូស្អីនោះស្អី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 យូនីខននេះអានេះសេះតាកូនហូបងអើយស្អាតអូយអរគុណបងហើយបងអូហូថើបបងមករាមួយមកប្តីថើបខ្ញុំអូណៃធ្វើចឹងថើបខ្ញុំឥឡូវសួរកូនសិនថើបបងកូនដេឌីថើបដេឌីថើបអត់ហ៎ថើបទី2នេះមកថើបថើបទាំងពីរនេះអើអត់ដល់ផងមកទីមុខនេះទីមកស្រឡាញ់បងអូហូបងជេនីអរគុណចៃជេនីស្អាតអរគុណអូយแฟนខ្ញុំកំពុងមើលការឡាយខ្ញុំមើលថើបទី2មួយមើលបងអូហូថ្ងៃ